នេះគឺជាចៃអត្តសំលេងព្រះធម៌ឯកតជ្ជៈខ្សែលេខ118ដែលសម្ដែងនៅវត្តសំពៅមាសក្នុងពុទ្ធសករាជ2543ក្នុងថ្ងៃនេះខ្ញុំកណ្ដាលនឹងបានឱកាសសម្ដែងឯកតតកៈរបស់ព្រះនន្ទដែលជាកំពូលលើវិខខទាំងឡាយផ្នែកការសង្រួមឥន្ទ្រីឥន្ទ្រីយេសុគតតវេរិណាំយតិទាំងនន្ទោថ្ងៃនេះយើងមិនបានស្វាគមន៍មិនបានសូត្រនៅឯកតតកៈចាំដល់ថ្ងៃស្អែកយើងនឹងបានស្វាគមន៍សូត្រដើម្បីរំលឹកនឹកដល់ព្រះសង្ឃរតនៈដែលទ្រទ្រង់នូវគុណឯកតកៈក្នុងថ្ងៃនេះខ្ញុំកណាខ្ញុំបាននឹងសម្ដែងនៅព្រះគូក្នុងខ្សែអត្តមួយនេះតទៅកណាចំពោះព្រះនន្ទនេះកណាគុណម្ចាស់គ្រប់ព្រះអង្គហើយនឹងញាតិញោមបងប្អូនក៏ធ្លាប់បានស្ដាប់ធ្លាប់បានជ្រាបរឿងរ៉ាវប្រវត្តិរបស់លោកនឹងក៏ល្មមសំគួរដែរហើយព្រោះកាលដែលជាតិចុងក្រោយរបស់លោកត្រូវជាប្អូនប្រុសរបស់ព្រះដែលមានព្រះភិយគឺព្រះនន្ទនេះក៏ជាបុត្ររបស់ព្រះបាទសិរីសោធនៈពុទ្ធបិតានឹងដែរគ្រាន់តែថាព្រះសម្មាសម្ពុទ្ធជាអម្ចាស់ព្រះអង្គជាបុត្ររបស់ព្រះនាងសិរីមហាមាយាទេវីឯព្រះនន្ទជាបុត្ររបស់ព្រះនាងបជាបតិកោតមីដែលត្រូវជាប្អូនស្រីបង្កើតរបស់ព្រះនាងសិរីមហាមាយាទេវីនឹងដូច្នេះព្រះមហាបជាបតិកោតមីជាព្រះមេត្តាឆារបស់ព្រះសម្មាសម្ពុទ្ធដែលប្រែមកថាជាម្ដាយមីងគឺព្រះមេត្តាឆាចឹងព្រះនន្ទនេះត្រូវបានព្រះសម្មាសម្ពុទ្ធនាំយកទៅបួសហើយព្រះនន្ទក៏បានបួសតាមព្រះម្ចាស់បងមិនហ៊ានប្រកែកដោយការគោរពដល់ព្រះសម្មាសម្ពុទ្ធតែក្នុងសន្តានចិត្តមានភាពរអាក់រអួលក្តុកក្តួលដោយនឹកអាឡោះអាល័យសម្ដីរបស់នាងជនបទកល្យាណីដែលនៅពេលព្រះសម្មាសម្ពុទ្ធនាំព្រះនន្ទទៅបួសនេះគឺពេលដែលព្រះនន្ទកំពុងតែរៀបនៅមង្គលការជាមួយនាងជនបទកល្យាណីនាងជនបទកល្យាណីបានឮពាក្យរបស់ស្រីស្នំមកប្រាប់ថាព្រះសម្មាសម្ពុទ្ធព្រះអង្គនាំព្រះនន្ទទៅហើយនាងជនបទកល្យាណីកំពុងតែតែងសក់បានពាក់កណ្ដាលមិនទាន់ទាំងរួចផងទេបញ្ញាប់ឡើងទៅប្រាសាទជាន់ខាងលើ
បើកនៅបង្អួយទាំងទឹកភ្នែកក៏ហូរស្រក់ចុះមកភ្លាមួយរំពេចដែលឃើញព្រះនួននឹងឯងកាន់បាតរបស់ព្រះតាមានរូបភាពបើតាមក្រោយព្រះតាមានរូបភាពទៅនោះអឡោះអឡៃនឹកឃើញថាមិនដឹងជាអាចពេលត្រឡប់មកវិញឬក៏អត់ទេហើយក៏បានស្រែកថាដាំព្រះនួនតាមបង្អួចនឹងទៅថាសូមអាយបុត្រប្រញាប់ពេលត្រឡប់មកវិញពាក្យសម្ដីប៉ុណ្ណឹងដែលដូចជាបន្លាឬដូចជាកន្លះអ្វីមួយដែលធ្លាក់ចុះក្នុងបេះដូងរបស់ព្រះនួនព្រះនួនមិនភ្លេចនៅពាក្យសម្ដីរបស់ជនបទកល្យាណីសោះដោយគិតថាព្រះអង្គនឹងទទួលបាតឥឡូវនេះគិតយ៉ាងនេះគិតយ៉ាងនេះជាច្រើនដងតែព្រះអង្គមិនបានទទួលរហូតទៅដល់និក្រូធារៀមព្រះអង្គមានប្រពុតរិកាថាមនិលនុនអ្នកបុះឬក្នុងពេលនោះមិនហ៊ានប្រកែកនឹងព្រះអង្គទេក៏ឆ្លើយថាខ្ញុំព្រះអង្គម្ចាស់បុះហើយក៏បុះនៅក្នុងព្រះវិន័យហើយក៏ទាំងសេចក្តីរអរអួលខ្សឹកខ្សួលក្តុកក្តួលតាមផ្លូវចិត្តក៏រឿងរឹតតែចម្រើនឡើងច្រើនឡើងដោយនឹករលឹកដល់ការស្រែកផ្ដាំរបស់ជនបទកល្យាណីថាសូមឲ្យព្រះអាយបុត្រញាតិញាតិត្រឡប់មកវិញកាលដែលព្រះអង្គទ្រង់ស្ដេចយាងចេញពីក្រុងកបិលផោះទៅកាន់វត្តវេលវ័នក្រុងរាជគ្រឹះរួចហើយទ្រង់ពុទ្ធដំណើរទៅកាន់ក្រុងសាវត្ថីដោយការអារាធនារបស់អនាថបិណ្ឌកសិទ្ធិដែលបានសាងនៅអារាមនៃឈ្មោះថាវត្តចេតពននឹងឯងថ្វាយដល់ព្រះអង្គក្នុងកាលដែលព្រះអង្គទ្រង់ស្ដេចយាងទៅជាមួយនឹងភិក្ខុសង្ឃដែលមានព្រះនុនដែលបានបួសហើយនឹងតាមទៅជាមួយគង់នៅនាវត្តចេតពននោះឯងព្រះនុនអត់សឹកមែនទេនឹកឃើញថាអាត្មាអញនឹងសឹកហ่ะមិនអាចនៅបានទេដើរនិមន្តដើរទៅរស់សឹកដោយនឹករលឹកដល់នាងជនបទកល្យាណីឃើញដូចជានៅក្បែរក្បែរប៉ុន្តែដោយការគោរពដល់ព្រះម្ចាស់បងក្រំតែដើរកន្លងពោះគុំព្រៃគល់ឈើទៅដើម្បីនឹងសឹកក៏ហាក់ដូចជាឃើញព្រះម្ចាស់បងគឺព្រះសម្មាសម្ពុទ្ធនៅប្រកាសក្បែរក្បែរនោះដែរម្ល៉េះហើយដោយការខ្លាចរឯងដល់ព្រះម្ចាស់បងក៏វិលត្រឡប់មកកាន់អារាមវិញយ៉ាងនេះតែរឿយរឿយរហូតដល់ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានមានព្រះតម្រេះពិចារណាជ្រាបច្បាស់ថានួនមានសេចក្តីប្រមាថខ្លាំងណាស់ត្រូវកាមរាគៈគ្របសង្កត់ក្នុងពេលនោះព្រះអង្គ
ក៏បាននាំព្រះនន្ទទៅកាន់ឋានតាវតិនឋានសួគ៌ចន្ទទី2នេះគ្រាន់តែសម្ដែងសង្ខេបប្រគេនប្រគុណម្ចាស់ជួនញាតិញោមហើយឬក៏ញាតិញោមណាដែលមិនទាន់បានជ្រាបឬក៏ជ្រាបខ្លះហើយក៏ជ្រាបផ្ដើមសេចក្តីបន្តិចទៅព្រះនន្ទកាលដែលបានឃើញស្រីទេពអប្សរប្រមាណជា500ដែលចោមរោងបំរើព្រះអិនមានពលសម្បល់ស្អាតមានពលឺចេញអំពីកាយពលសម្បល់ជើងរបស់ស្រីទេពអប្សរនោះរលោងពលដូចជាជើងព្រាបប៉ុន្តែមានពលឺភ្លឺថ្លាសម្បល់ស្រស់បោះសំរូបសំរៀងសັບគ្រប់ប្រការដោយអាស្រ័យវណ្ណៈទាំងអស់នឹងជាទឹកព្រះនន្ទក៏ខំសម្លឹងពិនិត្យស្រីទេពអសរនឹងឯងកាន់យកនៅសុភនិមិត្តដ៏ខ្លាំងក្លាគឺសេចក្តីសម្គាល់ថាស្អាតណាស់ល្អណាស់ក្នុងកាលនោះព្រះដ៏មានរាភាកាលដែលព្រះអង្គទ្រង់ត្រាស់សួរព្រះនន្ទថានន្ទល្អឬស្អាតឬព្រះនន្ទក៏បានតបថាបបិទ្ធព្រះអង្គល្អណាស់ស្អាតណាស់គឺល្អស្អាតជាងនាងជនបទកល្យាណីបើប្រៀបធៀបនាងជនបទកល្យាណីមកជាមួយនឹងស្រីទេពអប្សរនាងជនបទកល្យាណីនឹងដូចជាស្វាដែលត្រូវភ្លើងឆេះរោមអស់ហើយកំបុតចង់ច្រមុះនិងដាច់ផ្លកជាតិនេះគឺជាការផ្លាស់ប្ដូរប្រែប្រួលនៃចិត្តរបស់ព្រះនន្ទដោយអាស្រ័យការជួបប្រទះនៅអារម្មណ៍ថ្មីដែលអារម្មណ៍នោះជាទិដ្ឋព្រះដ៏មានព្រះភិយព្រះអង្គទ្រង់ត្រាស់ថាមនាលនន្ទការបាននៅស្រីទេពអប្សរទាំងអស់នេះមិនជាការលំបាកទេបើអ្នកប្រព្រឹត្តសមណភូនៅក្នុងធម្មវិន័យនេះនោះព្រះនន្ទក៏ឆ្លើយយ៉ាងប្រញាប់ថាពិតមែនឬព្រះអង្គបើសិនជាព្រះអង្គចុះខសន្យារាប់រងដើម្បីថាខ្ញុំម្ចាស់នឹងបានស្រីទេពអប្សរទាំងអស់នេះដោយថាខ្ញុំប្រព្រឹត្តនៅសមណភូខ្ញុំព្រះអង្គម្ចាស់នឹងព្រមសព្វចិត្តប្រព្រឹត្តសមណភូតទៅលែងចង់សឹកហើយនឹងស៊ូត្រាំនៅប្រព្រឹត្តសមណភូដើម្បីឲ្យបាននៅស្រីទេពអប្សរនេះនឹងបើសិនជាព្រះអង្គខសន្យាបដិញ្ញាថាធានាដើម្បីខ្ញុំព្រះអង្គម្ចាស់បានស្រីទេពអប្សរពិតមែនហ្នឹងហើយនិយាយដល់តែប៉ុណ្ណឹងជាមួយព្រះសម្មាសម្ពុទ្ធណាហ៊ានពលដល់តែប៉ុណ្ណឹងយ៉ាងធ្ងន់ពាក្យសម្ដីហ្នឹងមិនមែនស្រាលទេព្រោះការប្រព្រឹត្តព្រះមច្ឆរិយធម៌នៅក្នុងធម្មវិន័យដ៏ល្អនេះហើយបែរទៅជាឲ្យព្រះអង្គបដិញ្ញាខសន្យាដើម្បីឲ្យខ្លួនឯងបានស្រីទេពអប្សរគឺជាវាចាធ្ងន់ណាស់ប៉ុន្តែសេចក្ដីនេះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជ្រាបច្បាស់ដើម្បីជួយនន់ឲ្យរួចផុតអំពីវដ្តសង្សារគឺមុនដំបូងត្រូវតែព្រមបដិញ្ញាខសន្យាជាមួយនន់ដើម្បីឲ្យនន់នឹងនៅប្រព្រឹត្តព្រះមច្ឆរិយធម៌តទៅ
ព្រោះនន់កំពុងតែជោគជន់ទៅដោយកាមគុណជារបស់មនុស្សដើម្បីឲ្យនន់នឹងឯងបានបន្សាបនៅពឹសកាមគុណជារបស់មនុស្សតលតែបដិញ្ញាឲ្យនន់នឹងឯងនៅប្រព្រឹត្តសមណធម៌ដោយរាប់រងឲ្យនន់នឹងឯងបានស្រីទេពអប្សរទាំង500នេះការដែលព្រះតមានរុក្ខាព្រះអង្គនាំព្រះនន់មកដល់វត្តចេតពនវិញហើយព្រះនន់ក៏ខំប្រព្រឹត្តសមណធម៌ទាំងថ្ងៃទាំងយប់ដោយនឹករំពឹងថានឹងបានស្រីទេពអប្សរភ្លេចឲ្យនាងជនបទកល្យាណីទៅនឹងក៏ជាមជ្ឈបាយរបស់ព្រះសម្មាសម្ពុទ្ធដើម្បីជួយព្រះនន់ក្នុងការដែលព្រះអង្គទ្រង់សម្ដែងនៅអនុបពីកថាឲ្យដល់ប្រហោះទាំងឡាយផ្សេងផ្សេងទៀតមានសក្កកថាក៏នៅក្នុងអដ្ឋសិក្ដីនេះឯងគឺដើម្បីឲ្យមនុស្សអ្នកស្ដាប់នៅអនុបពីកថានេះឯងកាត់បង់នៅសិក្ដីអឡោះអឡៃកាមគុណជារបស់មនុស្សនឹងព្រោះក្នុងអត្តភាពជាមនុស្សជួបប្រទះនៅកាមគុណជារបស់មនុស្សរមែងត្រេកអរក្នុងរូបសម្លេងក្លិនរសសម្ផស្សជារបស់មនុស្សជោគជំខ្លាំងណាស់ដូច្នេះព្រះអង្គសម្ដែងនៅស្ថានសួគ៌ដើម្បីឲ្យមនុស្សដែលជាអ្នកប្រព្រឹត្តធ្វើនៅកុសលធ្នាក់ទានស័ក្តិសិលបានដកនៅការអឡោះអឡៃចំពោះកាមគុណជារបស់មនុស្សដោយបងអោនចិត្តទៅកាន់ស្ថានសួគ៌ដែលជាផលរបស់កុសលស្នាក់ទានហាក់សិលប៉ុន្តែចំពោះព្រះនន់ដែលតាំងនៅក្នុងភេទជាអ្នកបុស្សព្រះអង្គមិនបានសម្ដែងជាអនុបពីកថាដោយព្រះវាចាអ្វីនោះទេគឺនាំព្រះនន់នឹងទៅទាំងស្រស់ទាំងស្រស់ទៅទាំងរួមដោយរិទ្ធិរបស់ព្រះអង្គឲ្យទៅបានឃើញស្រីទេពអប្សរក្នុងស្ថានសួគ៌ដែលមានកាមគុណចិត្តដែលធ្វើឲ្យព្រះនន់នឹងអស់នៅសេចក្តីអាល័យចំពោះកាមគុណជារបស់មនុស្សដែលពីដើមនឹងឯងនឹកអឡោះអាល័យនាងជនបទកល្យាណីសំដីតាពាកសំដីផ្ដាំផ្ញើឲ្យប្រញាប់ត្រឡប់ទៅវិញនឹងមិនភ្លេចសោះឡើយប៉ុន្តែឥឡូវភ្លេចទៅហើយដោយនឹករំពឹងថានឹងបានស្រីទេពអប្សរប្រព្រឹត្តសមណធម៌តទៅនឹងកាលនោះព្រះអង្គក៏ទ្រង់ញ៉ាំងភិក្ខុទាំងឡាយឲ្យបានដឹងសេចក្តីនេះហើយភិក្ខុទាំងឡាយនោះក៏និមន្តពោលរឿយរឿយនៅក្បែរក្បែរព្រះនន់នឹងឯងពោលថាម្នាក់អ្នកដែលមានអាយុទាំងឡាយបានឮមកថាលោកម្ចាស់នន់ត្រូវព្រះសាស្តាព្រះអង្គជួលឲ្យប្រព្រឹត្តសមណធម៌ដើម្បីបានស្រីទេពអសរនោះម្ចាស់នន់ប្រព្រឹត្តព្រះមច្ចរិយធម៌នៅក្នុងធម្មវិន័យនេះស៊ីឈ្នួលព្រះសាស្តាដើម្បីបាននៅតម្លៃឈ្នួលគឺស្រីទេពអសរទេតើក៏ចេះតែពោលរឿយរឿយយ៉ាងនេះឯងព្រះនន់ក៏នឹកឃើញថាលោកដែលមានអាយុ
គ្រប់អង្គដែលបានពោលយ៉ាងនេះគឺសំដៅមកលើយើងអាត្មាអញប្រព្រឹត្តនៅព្រះមេចរិយធម៌អាត្មាអញប្រព្រឹត្តនៅព្រះមេចរិយធម៌ក្នុងធម្មវិន័យដែលព្រះអង្គទ្រង់ត្រាស់សម្ដែងឲ្យដូចល្អយ៉ាងនេះហើយបែរទៅជាឲ្យព្រះអង្គចុះខសន្យាបដិញ្ញាដើម្បីរាប់រងស្រីទេពអសរទាំង500ដើម្បីឲ្យខ្លួនឯងបានដោយសារការប្រព្រឹត្តសមណធម៌នេះគំនិតនេះធ្ងន់ណាស់ពាក្យសម្ដីនេះធ្ងន់ណាស់ចំពោះព្រះសាស្តាព្រះនន្ទត្រឡប់បាននៅសតិសម្បជញ្ញៈហើយក៏បានតាំងនៅហេរៈនិងអោតបៈគឺការខ្លាចបាបការខ្មាស់បាបដ៏ខ្លាំងក្លានឹងការដែលព្រះនន្ទខ្លាចបាបខ្មាស់បាបដ៏ខ្លាំងក្លាយ៉ាងនេះហើយនោះក្នុងពេលនោះលោកក៏តាំងនៅសតិសម្បជញ្ញៈដោយការសង្រួមឥន្ទ្រីយ៍សំតាមឧបនិស្ស័យដែលសំតាមឧបនិស្ស័យដែលលោកឆ្លប់បានអភិដ្ឋានសច្ចៈវាចាបំពេញបារមីដើម្បីបាននៅតំណែងកំពូលលើភិក្ខុទាំងឡាយផ្នែកខាងការសង្រួមនៅឥន្ទ្រីព្រះសម្មាសម្ពុទ្ធបតមុត្តរៈក៏ទ្រង់បានជាកលថានឹងត្រូវបានសម្រេចនៅតំណែងនេះជាស្រេចទៅហើយម្ល៉េះហើយមុននឹងព្រះនន្ទបានសម្រេចនៅព្រះអរហន្តនោះព្រះនន្ទតាំងនៅសតិសម្បជញ្ញៈដ៏ខ្លាំងក្លាព្រោះការមានហេរៈនិងអោតបៈនេះឯងជាចន្ទុលមិនមែនថាភិក្ខុសាវករបស់ព្រះដែលមានប្រភាកអង្គដតីនោះមិនមាននៅសតិសម្បជញ្ញៈទេប៉ុន្តែព្រះនន្ទដែលកំពូលលើភិក្ខុទាំងឡាយផ្នែកខាងមាននៅសតិសម្បជញ្ញៈនេះទីប្រងព្រះនន្ទដែលសម្លឹងមើលទៅកាន់ទិសទាំងឡាយផ្សេងគ្រប់ទិសទាំង10មិនថាទិសឯណានេះមួយទេទិសតូចទិសធំទាំង8រួមទាំងទិសខាងលើនិងទិសខាងក្រោមព្រះនន្ទតែងសម្លឹងដោយសតិនិងសម្បជញ្ញៈនៅក្នុងព្រះអត្ថកថាដែលបានសម្ដែងអំពីសតិសម្បជញ្ញៈរបស់ព្រះនន្ទនោះគឺសតិនិងសម្បជញ្ញៈរបស់ព្រះនន្ទក៏បានតាំងឡើងថាក្នុងការសម្លឹងមើលរបស់អាត្មាអញនេះមិនកបីប្រព្រឹត្តទៅដោយអវិជ្ជានិងតោមនោមិនប្រព្រឹត្តទៅដោយអកុសលឯណានេះមួយឡើយក្នុងការសម្លឹងមើលទៅកាន់ទិសទាំងឡាយផ្សេងនោះម្ល៉េះហើយជាប្រកដីរបស់ព្រះនន្ទគឺចម្រើនទៅដោយសតិនិងសម្បជញ្ញៈបរិបូរទៅដោយសតិនិងសម្បជញ្ញៈដែលជាធัวមានឧបការៈគុណច្រើនព្រះនន្ទអាស្រ័យសតិសម្បជញ្ញៈនៅក្នុងឥន្ទ្រិយសង្វរៈគឺការសង្រួមឥន្ទ្រីនេះឯងក៏បានបណ្ឌុះចាក់ឆ្លុះត្រាស់ដឹងសម្រាប់ជាព្រះអរហន្តបាននៅព្រះអរហន្តរួចផុតចាក់ទុកលែងមានជាតិកំណើតជាថ្មីតទៅទៀតហើយ
ដំណើរគ្នានឹងការបានសម្រេចអរហត្តផលរបស់ព្រះនុនក៏បានធ្វើឲ្យការបដិញ្ញាចុះខសន្យារបស់ព្រះរាមាវុធាដើម្បីទទួលរាប់រងស្រីទេពអប្សរទាំង500ឲ្យបានមកព្រះនុននោះក៏បានរួចផុតទៅនៅការបដិញ្ញាចុះខសន្យារបស់ព្រះអង្គដំណើរគ្នានឹងអរហត្តផលរបស់ព្រះនុននឹងនេះគឺជាសេចក្តីសង្ខេបនៅក្នុងប្រវត្តិរឿងរ៉ាវរបស់ព្រះនុនដែលប្រព្រឹត្តទៅដោយសតិសម្បជញ្ញៈក្នុងឥន្ទ្រីសង្វរៈគឺសតិសម្បជញ្ញៈដែលប្រព្រឹត្តទៅរបស់ព្រះនុននេះនៅក្នុងឥន្ទ្រីសង្វរៈសិលនឹងដោយឡែកអំពីបដិមោកសង្វរៈសិលនៅក្នុងបដិមោកសង្វរៈកាលដែលសម្លឹងមើលហួសអំពីព្រះពុទ្ធានុញ្ញាតក៏ជាការប្រព្រឹត្តកន្លងនៅព្រះពុទ្ធបញ្ញត្តិសម្បីការសម្លឹងមើលនោះដោយចិត្តជាកុសលក្តីចិត្តជាអកុសលក្តីយ៉ាងណាក៏រមែងបែកធ្លាយនៅបដិមោកសង្វរៈរមែងត្រូវអាបត្តិទុកកតព្រោះការកន្លងនៅព្រះពុទ្ធបញ្ញត្តិសម្លឹងមើលហួសអំពីព្រះពុទ្ធានុញ្ញាតមានខ្នាតមានរង្វាស់មានប្រវែងដែលត្រូវឲ្យសម្លឹងមើលក៏ប៉ុន្តែនៅក្នុងអិនទ្រីសង្វរៈសិលសម្បីការសម្លឹងមើលនោះឯងប្រព្រឹត្តទៅដោយអកុសលការសម្លឹងមើលនោះទោះឆ្ងាយក៏ដោយទោះជិតក៏ដោយដោយការសម្លឹងមើលប្រកបដោយអវិជ្ជាគឺលោភៈទោមនស្សគឺទោសៈអកុសលទាំងឡាយផ្សេងផ្សេងការសម្លឹងមើលនោះទោះឆ្ងាយទោះជិតឈ្មោះថាបែកធ្លាយនៅអិនទ្រីសង្វរៈសិលប៉ុន្តែបើការសម្លឹងនោះឯងប្រកបដោយសតិនិងសម្បជញ្ញៈក៏រមែងតាំងនៅក្នុងអិនទ្រីសង្វរៈគឺការសង្រួមនៅអិនទ្រី6ឬចក្ខុន្ទ្រីមួយភ្នែកដែលជាធំក្នុងបច្ច័យឲ្យកើតការឃើញសោតន្ត្រីត្រគាកជាធំក្នុងបច្ច័យឲ្យកើតការស្ដាប់ឮភាណន្ត្រីច្រមុះជាធំក្នុងបច្ច័យឲ្យកើតការធំក្លិនជីវហិន្ត្រីអណ្ដាតជាធំក្នុងបច្ច័យឲ្យកើតការដឹងរស់កាយិន្ត្រីកាយប្រសាទជាធំក្នុងបច្ច័យឲ្យកើតកាយវិញ្ញាណដឹងថាថាពៈមនន្ត្រីចិត្តដែលជាធំក្នុងបច្ច័យឲ្យកើតនៅមេនោវិញ្ញាណការសង្រួមនៅឥន្ទ្រីទាំង6នេះឯងដែលជាការសង្រួមរបស់ព្រះនុននៅក្នុងឥន្ទ្រីយសង្វរៈសិលប្រព្រឹត្តទៅជាឯតតគៈជាកំពូលលើវិខទាំងឡាយនៅក្នុងសេចក្តីនេះគុណចាស់យត្តញោមកបីនឹងបានជ្រាបអំពីការសង្រួមឥន្ទ្រី6គឺជាការសង្រួមតាមផ្លូវភ្នែកផ្លូវតិចផ្លូវច្មោះផ្លូវអណ្ដាតផ្លូវកាយនិងផ្លូវចិត្តការសង្រួមដោយពិតប្រាកដនេះមិនមែនបានសេចក្តីថាមិនសម្លឹងមើលនោះទេការសម្លឹងមើលរបស់ភិក្ខុនៅក្នុងធម្មវិន័យមិនត្រឹមតែការសម្លឹងនៅក្នុងបដិមោកសង្វរៈសិលទេគឺសម្លឹងនៅក្នុងសតិសង្វរៈសិលទៀត
សម្លឹងមើលនឹងត្រឹមត្រូវនៅក្នុងព្រះបាទដែលមកហើយក៏ត្រឹមត្រូវនៅក្នុងឥន្ទ្រីយសង្វរៈទៀតគឺសតិសម្បជញ្ញៈដែលប្រព្រឹត្តទៅតាមផ្លូវភ្នែកសតិសម្បជញ្ញៈដែលជាតួសង្វរៈដែលជាតួសង្ឃរួមប្រព្រឹត្តទៅតាមវាទាំង6តាមផ្លូវតជាផ្លូវច្មោះផ្លូវដាតផ្លូវកាយនិងផ្លូវចិត្តក៏ដូចជាការសង្ឃរួមតាមផ្លូវភ្នែកគណៈមិនត្រឹមតែប៉ុណ្ណោះការសង្រួមអាចរហូតដល់ទៅសង្រួមតាមទ្វាកាយវិញ្ញាណនិងទ្វាវចីវិញ្ញាណទៀតផងដែលការសង្រួមនឹងប្រព្រឹត្តទៅតាមមនោទ្វាការសង្រួមដែលប្រព្រឹត្តទៅតាមមនោទ្វាហើយញាំងកាយវិញ្ញាណឲ្យប្រព្រឹត្តទៅគឺជាការសង្រួមតាមទ្វាកាយមិនមែនទ្វាកាយដែលជាតួកាយប្រសាទទេទ្វាកាយដែលប្រព្រឹត្តទៅជាកាយវិញ្ញាណដែលហៅថាចោបណកាយគឺការកម្រើកកាយនឹងប្រព្រឹត្តទៅដោយកុសលកម្មនឹងការសម្រួមដោយវិធ័យចិត្តប្រព្រឹត្តទៅតាមមេណោទ្វាមិនតែញាំងវិជ័យវិញ្ញាណគឺការកម្រើកវាចានេះឲ្យប្រព្រឹត្តទៅឈ្មោះថាជាការសម្រួមតាមវគ្គជ័យទ្វាតាមពៀវិជាអាហ្នឹងគឺអាស្រ័យការសង្រួមតាមមគ្គោទ្វានេះឯងបើការសង្រួមតាមមគ្គោទ្វានឹងឯងមិនញ៉ាំងកាយវិញ្ញាតនិងវគ្គជ័យវិញ្ញាតឲ្យប្រព្រឹត្តទៅទេការសង្រួមហ្នឹងក៏ឈ្មោះថាការសង្រួមតាមមគ្គោទ្វានៅក្នុងសេចក្តីនេះគឺព្រះនន្ទដែលជាកម្ពុលលើវិខទាំងឡាយផ្នែកខាងការជំរំទ្វា6ឥន្ទ្រិយេសកុតតទ្វារាណងយតិទាំងនន្តោព្រះនន្ទនឹងជាកម្ពុលលើវិខទាំងឡាយផ្នែកខាងការគ្រប់គ្រងនៅឥន្ទ្រីទាំង6មានចក្ខុន្ទ្រីជាដើមរហូតដល់មេនិន្ទ្រីជាទីបំផុតទី6គឺមេនិន្ទ្រីកណាទេនកណាគុណម្ចាស់ញាតិញោមបងប្អូនសិស្សប្រុសទាំងអស់កັບបីនឹងបានជ្រាបអំពីសតិសម្បជញ្ញៈដែលប្រព្រឹត្តទៅតាមទ្វា6ពីព្រោះចាំបាច់ដែលសតិសម្បជញ្ញៈត្រូវអប់រំត្រូវចម្រើនតាមទ្វាទាំង6ព្រោះហេតុអ្វីពីព្រោះតាមពិតដែលវិធ័យចិត្តមិនទាន់កើតឡើងទៅតាមទ្វាតាំងនៅក្នុងភវង្គតម្រង់ភពជាតិកំណើតរក្សានៅវិបាកកបដិសន្ធិមិនឲ្យដូរផ្លាស់ទៅជាវិបាកដតីសភាពនៃចិត្តដែលប្រព្រឹត្តទៅក្នុងភវង្គនោះឯងគឺអត់មានសេចក្តីកង្វល់ថាជាខ្លួនអត់មានសេចក្តីកង្វល់ថាវត្ថុជារបស់ខ្លួនឡើយនេះនៅក្នុងភវង្គសេចក្តីត្រេះរិះថាខ្លួនជាស្រីឬថាជាប្រុសឬសេចក្តីកង្វល់នឹងអ្វីអ្វីដែលថាជារបស់ខ្លួនរមែងមិនមាននៅក្នុងភវង្គចិត្តគឺចិត្តដែលប្រតិក្នុងការរក្សាភពជាតិកំណើតដូច្នេះរាល់ពេលដែលសេចក្តីកង្វល់នឹងខ្លួនថាមានឬរាល់ពេលដែលគិតថារបស់ខ្លួនមានគឺមានក្នុងវិថីចិត្តតែប៉ុណ្ណោះ
ចិត្តដែលកើតឡើងចូលមកនៅក្នុងទ្វារ6ទ្វារឯណានេះ1នៅក្នុងជាវនៈវិថីគឺវិថីចិត្តនឹងបានចូលមកដល់ជាវ័នបានធ្វើកិច្ចសោយនៅអារម្មណ៍ប្រព្រឹត្តទៅដោយអសង្វរៈគឺការមិនសំរួមក្រមែងប្រកបទៅដោយលោភៈទោសៈមោហៈទិដ្ឋិមាននៈនិងអកុសលទាំងឡាយផ្សេងៗក្នុងអសង្វរៈគឺការមិនសំរួមនោះឯងការដែលគិតថាខ្លួនក្តីការកង្វល់នឹងខ្លួនថាកើតមានក្តីអ្វីៗជារបស់ខ្លួនមានយ៉ាងសន្ធឹកសន្ធាប់ក្តីគឺស្ថិតនៅក្នុងអសង្វរៈគឺការមិនសំរួមនេះទាំងអស់ដូច្នេះបានជាក្នុងព្រះសាសនានេះមានសតិនិងសម្បជញ្ញៈជាធម៌មានឧបការៈគុណច្រើនណាស់ព្រោះសតិនិងសម្បជញ្ញៈនេះប្រព្រឹត្តទៅដើម្បីដោះខាត់នៅកិលេសកំចាត់បង់នៅសេចក្តីប្រកាន់ថាខ្លួនមានវត្ថុជារបស់ខ្លួនមានដែលថាខ្លួនយើងមានគឺត្រឹមតែវិថីចិត្តដែលកើតឡើងមួយរយៈពេលមួយរយៈពេលតែប៉ុណ្ណោះអ្វីៗជារបស់ខ្លួនដែលថាមាននោះក៏មានត្រឹមតែមួយរយៈពេលមួយរយៈពេលនៃវិថីចិត្តដែលកើតឡើងតែប៉ុណ្ណោះនេះគឺជារឿងចាំបាច់ដែលត្រូវជ្រាបតាមរយៈនៃការសិក្សាដោយការស្ដាប់សិក្សានៃការរលឹកដោយសតិសិក្សាដោយការមានសតិសម្បជញ្ញៈគឺត្រូវសិក្សាឲ្យឃើញថាមានខ្លួនយើងនិងអ្វីៗជារបស់យើងនោះមានក្នុងវិថីចិត្តដែលកើតឡើងតែប៉ុណ្ណោះឯងដោយវិថីចិត្តនឹងប្រົບទៅលើរូបតាមចក្ខុទ្វារប្រົບទៅលើសំឡេងតាមសោតម្មទានធារម្មរក្សារម្មថាថាធារម្មនិងធម្មារម្មអារម្មណ៍6នេះឡើយអ្វីទាំងអស់ដែលថាជារបស់យើងនឹងតិចក្តីច្រើនក្តីច្រើនល្មមបង្គួរក្តីច្រើនណាស់ក្តីច្រើនតលតែមែនទេនោះដែលថាជារបស់យើងជាមាសជាប្រាក់ជាលុយជាកាក់ដីធ្លីស្រែចម្ការទាសាទាសីគោក្បីសត្វគ្រប់ប្រាប់មិនអស់ច្រើនគួរណាគួរណីគឺអ្វីនោះក៏មិនហួសអំពីរូបសំឡេងក្លិនរសផលិតភ័ក្ដិនិងធម្មារម្មណ៍តែប៉ុណ្ណោះប៉ុន្តែដោយអាស្រ័យវិថីចិត្តដែលកើតឡើងតាមបញ្ចទ្វារទ្វារឯណានេះមួយហើយត្រូវបន្តមកវិថីចិត្តក្នុងមគ្គទ្វារអសង្វរៈគឺការមិនសង្រួមនេះឯងដែលឆ្លប់សន្សំក្នុងសន្តានជារឿយរឿយមកហើយនោះក៏សង្កល់ថាខ្លួនមាននិងវត្ថុជារបស់ខ្លួននោះមានត្រឹមតែមួយជួខណៈនៃវិថីចិត្តដែលកើតឡើងតែប៉ុណ្ណោះនឹងសូមកណាមគុណចាស់បានជ្រាបចោះដែលយើងសម្គាល់ថារបស់យើងមានច្រើនណាស់ល្អណាស់មានតម្លៃណាស់សំខាន់ណាស់ពិសេសណាស់សម្រាប់យើងនោះគឺមានត្រឹមតែមួយវិថីចិត្តដែលកើតឡើងតែប៉ុណ្ណោះឯងហើយនឹងត្រូវបន្តមួយវិថីចិត្តទៀតវិថីចិត្តតាមពិតដែលកើតឡើងក៏ត្រូវអស់ទៅសូន្យទៅហើយតាមពិតអ្វីដែលថាក្នុងជីវិតដែលយើងមានគឺត្រឹមតែបរមត្ថធម៌3អត់មានអីលើសហ្នឹងទេគឺរូបបរមត្ថដែលជាចតុសមុទ្ឋានិករូបដែលជាការប្រជុំរួមនៃរូបទាំង4សមុទ្ឋានដែលកើតឡើងដោយសមុទ្ឋានទាំង4ឈ្មោះថាកាយនេះនឹងហើយនៅបរមត្ថធម៌គឺចិត្តនិងចេតសិកក្រ
ៅអំពីរូបបរមត្ថចិត្តបរមត្ថចេតសិកបរមត្ថសត្វបុគ្គលទាំងអស់អត់មានអ្វីទៀតឡើយនេះហើយដែលត្រូវសិក្សាជារឿយរឿយត្រូវបានឃើញថាជីវិតជាប្រក្រតីប្រចាំថ្ងៃនៃយើងគ្រប់គ្នានឹងវាអត់មានអ្វីលើសហួសអំពីបរមត្ថធម៌3នេះទេទាំងដែលបរមត្ថធម៌ទាំង3នេះក៏មិនមានអ្វីសំខាន់ជាសារៈដើម្បីនឹងថាជាយើងជារបស់យើងជាខ្លួនយើងជារបស់ខ្លួនយើងដែរគឺត្រឹមតែជារូបបរមត្ថចិត្តបរមត្ថចេតសិកបរមត្ថតែប៉ុណ្ណោះកណាគុណចាស់ញាតិញោមបងប្អូនស្រីប្រុសរួមនៅទៀតចាស់តើមានឃើញអ្វីឲ្យលើសអំពីបរមត្ថធម៌3នេះដែរឬទេដែលឈ្មោះថាយើងកំពុងមានក្នុងបច្ចុប្បន្ននេះមិនចាំបាច់និយាយដល់ទៅអតីតឬអនាគតវែងឆ្ងាយអីទេគឺចំពោះបច្ចុប្បន្ននេះអ្វីដែលយើងមាននោះឲ្យលើសឲ្យហួសឲ្យវាក្រៃលែងច្រើនជាង3នឹងតើអ្វីទៅគឺមិនអាចរកឃើញដោយពិតដោយប្រកបតែបើថាឃើញនោះគឺឃើញដោយមោហៈឃើញដោយអវិជ្ជាឃើញដោយការវង្វេងឃើញដោយការផន់ច្រឡំឃើញដោយអសង្វរៈគឺការមិនសម្រួមឥន្ទ្រីយ៍តែប៉ុណ្ណោះអានឹងបើសិនជាឃើញមានអ្វីលើសអំពី3ហ្នឹងតែតាមពិតទោះជាឃើញថាមានអ្វីលើសពីហ្នឹងក៏ដោយតែវាត្រឹមតែ3ហ្នឹងប៉ុណ្ណឹងឯងដូច្នេះដើម្បីឲ្យបានប្រកបវិជ្ជានៅក្នុងបរមត្ថធម៌ក្នុងជីវិតយើងសព្វថ្ងៃត្រូវតែអាស្រ័យសតិសម្បជញ្ញៈដែលជាឈ្មោះនៃឥន្ទ្រីយ៍សង្វរៈគឺជាការសម្រួមឥន្ទ្រីយ៍ប្រព្រឹត្តទៅនៅក្នុងសតិប្បដ្ឋានបរិបត្តិអប់រំរឿយរឿយរលឹករឿយរឿយសិក្សារឿយរឿយរូបធម៌និងនាមធម៌តាមផ្លូវភ្នែកផ្លូវត្រចៀកផ្លូវច្រមុះផ្លូវដាផ្លូវកាយនិងផ្លូវចិត្តសម្បីគំនិតដែលតែងគិតទៅយ៉ាងច្រើននៅក្នុងរឿងរ៉ាវនៃបុគ្គលនេះបុគ្គលនោះនឹងគំនិតដែលគិតទៅនោះក៏គឺជាបរមត្ថធម៌ដែលជានាមបរមត្ថតែប៉ុណ្ណោះនឹងមានអ្វីដែលដតីក្រៅអំពីនាមបរមត្ថនឹងទៀតគឺចិត្តនិងចេតសិកដែលសម្បយុត្តប្រកបជាមួយគ្នាប្រព្រឹត្តទៅនៅក្នុងអារម្មណ៍បញ្ញត្តិជាសត្វជាបុគ្គលរឿងរ៉ាវនៃសត្វបុគ្គលយ៉ាងនេះយ៉ាងនោះមានទុកកំហុសមានត្រូវមានខុសមានល្អមានអាក្រក់សត្វគ្រប់ទាំងអស់សត្វបុគ្គលនោះគឺជាបុគ្គលបញ្ញត្តិជាអារម្មណ៍របស់វិថីចិត្តប្រព្រឹត្តទៅក្នុងមនោទ្វារសត្វបុគ្គលទាំងអស់នោះមានត្រឹមតែមួយវិរៈនៃវិថីចិត្តដែលកើតឡើងនឹកគិតដល់រឿងនៃសត្វបុគ្គលនោះតែប៉ុណ្ណោះឯងឬក៏យើងចាំបាច់ថាត្រូវឲ្យតែសត្វបុគ្គលនឹងមានរហូតតទៅអញ្ចឹងដោយគំនិតណាគិតខុសរបស់យើងដើម្បីថាឲ្យបុគ្គលនឹងនៅតែត្រូវឲ្យបុគ្គលនឹងនៅតែខុសរហូតទៅទាំងដែលយើងនៅក្នុងគំនិតដែលគិតខុសដោយអសង្វរៈនឹងរហូតទើបយើងសុខចិត្តទើបយើងសប្បាយចិត្តឬក៏យើងត្រូវអប់រំនៅសតិសម្បជញ្ញៈជាការសម្រួមជាឥន្ទ្រីយ៍សង្វរៈប្រព្រឹត្តទៅដើម្បីឃើញថាដែលពិតនោះដែលប្រកបនោះជាបរមត្ថនោះគឺមានតែក្នុងគំនិតដែលគិតតែប៉ុណ្ណឹងសម្បីតែយើងដែលជាអ្នកគិតក៏មិនមានគឺត្រឹមតែជាវិថីចិត្តដែលកើតឡើងគិតតែប៉ុណ្ណោះ
នឹងពេលនេះគុណចាស់ញាតិញោមបងប្អូនស្រីប្រុសក៏កំពុងចិត្តអ្វីដែលគិតអ្វីដែលកំពុងគិតគុណចាស់ញាតិញោមឬក៏ជាបរមត្ថធម៌ដែលឈ្មោះថាចិត្តបរមត្ថនឹងដែលឈ្មោះថាចិត្តដោយអថាគិតដូច្នេះការសង្រួមចិត្តមិនមានអ្វីក្រៅពីអប់រំសតិសម្បជញ្ញៈដើម្បីឃើញសភាពចិត្តតាមសេចក្តីពិតចិត្តពុំមែនជាសត្វបកលជាតួខ្លួនយើងឡើយសូម្បីកំពុងគិតក្នុងរឿងអ្វីក៏ដោយក្នុងរឿងបកលល្អឬបកលមិនល្អក៏ដោយគឺជាការខិតនៅក្នុងលោកនេះតែប៉ុណ្ណោះតារាបណាដែលមិនរួចផុតអំពីការប្រកាន់មន់ទេគឺជាការធ្លាក់ចុះនៅក្នុងភព3ដែលជារណ្ដៅរងើកភ្លើងដូច្នេះរឿងសំខាន់វាមិនមែននៅក្នុងរឿងការដែលយើងជាប់ប្រកាន់ក្នុងរឿងសត្វបកលណាទាំងអស់រឿងសំខាន់គឺការសង្រួមចិត្តដែលប្រព្រឹត្តទៅដោយសតិនិងសម្បជញ្ញៈធម្មជាតិដែលឈ្មោះថាចិត្តដែលអន្តរចិត្តអធិប្បាយថាដឹងច្បាស់នៅអារម្មណ៍ទោះជាអារម្មណ៍នឹងជាបរមត្ថក្តីអារម្មណ៍នឹងជាបញ្ញត្តិក្តីចិត្តតែងដឹងហើយគិតត្រេះរិះមិនឈប់បញ្ឈរគុណចាស់ញាតិញោមបងប្អូនស្រីប្រុសមួយថ្ងៃមួយថ្ងៃតើអាចមានអារម្មណ៍ជាបរមត្ថក្នុងការរលឹកក្នុងការសិក្សាដោយសតិដែរឬទេឬក៏នៅតែក្នុងអារម្មណ៍បញ្ញត្តិជាសត្វជាបកុលប្រព្រឹត្តទៅដោយគំនិតចិត្តក្នុងសត្វបកុលនោះថាត្រូវថាខុសថាល្អថាអាក្រក់ថាយ៉ាងនេះយ៉ាងនោះហើយសុខចិត្តព្រមនៅក្នុងគំនិតបែបនេះរហូតសុខចិត្តនៅក្នុងលោកឬក៏ដើម្បីរួចផុតចាកលោកលោកដែលត្រូវរួចផុតតើគឺលោកភ្នែកលោកទីជាលោកជាមោះលោកអណ្ដាតលោកកាយនិងលោកចិត្តនេះឯងដោយការសង្រួមដោយសង្វរៈកណ្ណាគុណម្ចាស់ទៀតញាតិញោមបងប្អូនសភាពនៃវិថីចិត្តដែលកើតឡើងកុំចាំបាច់ពោលទៅថ្វីចំពោះអ្វីដែលចិត្តគិតថាជារបស់យើងនោះសូមបីសភាពនៃចិត្តដែលជាធម្មជាតិកំពុងគិតធម្មជាតិកំពុងត្រេះរិះក៏វាមិនមែនជាយើងហើយក៏វាមិនមានអ្វីដើម្បីប្រព្រឹត្តទៅដោយឆន្ទរាគៈត្រេកអរពេញចិត្តក្នុងចិត្តដែលកំពុងគិតនោះដែរពីព្រោះសង្សារវដ្តដែលវែងឆ្ងាយមិនដឹងទីបំផុតខាងដើមពីត្រឹមណារហូតមកដល់បច្ចុប្បន្ននេះមិនព្រោះចិត្តទេឬដែលធ្វើឲ្យការប្រាច់អង្គត់ក្នុងវត្តសង្សារពោពេញទៅដោយគំនួទុកដែលករណីត្រារៀបរាប់ពុំបានបើមិនព្រោះចិត្តតើព្រោះអ្វីទៅវិញការរៀបចំភពជាតិកំណើតដោយអំណាចកម្មក៏ពិតមែនហើយប៉ុន្តែបើមិនមានចិត្តទេតើមានអំពើកម្មមកពីណាចិត្តជាបឋមជាប្រធានលើចេតនាកម្មនេះទៅទៀតតើឈ្មោះថាចិត្តដោយអត្ថាកម្មកិលេសសន្សំវិបាកគឺសភាពនៃចិត្តនេះឯងដែលនាំឲ្យមានកម្មប្រកបដោយកិលេសញ៉ាំងវិបាកឲ្យប្រព្រឹត្តទៅក្នុងវត្តៈគឺនៅលើតួចិត្តនេះឯងចិត្តនេះឯងបាននាំឲ្យមានអត្តភាពរាប់មិនអស់ជួនជាទេវតាជួនជាមនុស្សជួនជាព្រះរាជាជួនជាសិទ្ធិជួនជាអ្នកសំទានជួនក៏ធ្លាក់នរកក្នុងអត្តភាពពោពេញទៅដោយសោកនាដកម្មមិនមានញាតិមិត្តបងប្អូនឯណាជាទីពឹងពាក់ពំនាក់អាស្រ័យក្នុងកំណើតប្រែតស្រេកឃ្លានរហេមរហាម
ក្នុងកំណើតអសុរកាយជួនក៏ជាកំណើតសតិរិឆានព្រោះអ្វីព្រោះចិត្តតើគួរនឹងសម្គាល់ថាចិត្តដែលនឹកគិតជាប្រកដីសពថ្ងៃនេះជាយើងបានដែរឬទេយើងសិក្សាប្រវត្តិសំដីភិក្ខុដែលជាឯកតគ្គក៏យើងបានសិក្សាជួបប្រទេសឃើញថាក្នុងរយៈពេលដែលព្រះសម្មាសម្ពុទ្ធទ្រង់ព្យាករថានឹងត្រូវបានជាឯកតគ្គជាព្រះអរហន្តក្នុងរយៈពេលហ្នឹងក៏នៅតែប្រព្រឹត្តទៅក្នុងកំណើតអបាយភូមិជួនជាកំណើតសត្វសេជួនជាកំណើតសត្វកងោកជួនក៏ជាសត្វទេរិឆាណានាឬក៏ធ្លាក់នរកប្រែតអសុរកាយសត្វគ្រប់ប្រការដោយសារអីគឺព្រោះចិត្តនេះឯងកាលដែលមិនទាន់មានសទ្ធាដើម្បីចេញចាក់ផ្ទះចូលកាន់ភ្នោះអ្វីដែលនាំឲ្យប្រគុណម្ចាស់បុះក៏គឺចិត្តនឹងឯងដែលគិតដើម្បីចេញចាក់កាមគិតដើម្បីថាមិននៅគ្រប់គ្រងផ្ទះប្រព្រឹត្តទៅដើម្បីនៃខមៈដើម្បីការរួចផុតចាកពីសេចក្តីទុកកង្វល់ដែលសេចក្តីទុកកើតមកអំពីកាមជាហេតុកាមជារឹសគល់សេចក្តីទុកកើតមកពីការស្រឡាញ់ក៏ត្រូវតែប្រព្រឹត្តនៅនៃខមៈនេះការដែលប្រគុណម្ចាស់អាចចូលកាន់ភ្នោះបុស្សជាបាតិចិត្តបានក៏ព្រោះតែចិត្តដែលនាំឲ្យប្រគុណម្ចាស់បុស្សដើម្បីធ្វើឲ្យជាច្បាស់នៅព្រះនិព្វានដែលជាទីបំផុតនៃទុកប៉ុន្តែកាលដែលបានបុស្សហើយសភាពនៃចិត្តអាចដូរផ្លាស់ដើម្បីមកគ្រប់គ្រងនៅកាមគុណដើម្បីគ្រប់គ្រងនៅលោកវិស័យដើម្បីភាពជាអ្វីអ្វីនៅក្នុងលោកនេះក៏ព្រោះចិត្តនេះដែរដោយកាមវិតកៈព្រះរិះនៅក្នុងកាមយ៉ាងច្រើនដែលក្នុងកាលមុនក៏គឺចិត្តនឹងឯងគិតដើម្បីចិញ្ចាកាមហើយចូលកាន់ភ្នោះបុស្សជាបាបចិត្តប៉ុន្តែសភាពនៃចិត្តក៏វិលត្រឡប់មកគ្រប់គ្រងហួងហែងនៅកាមគុណមួយរំពេចមិនបានតាំងនៅក្នុងភាពជាអ្នកបុស្សដោយចិត្តនោះឡើយនេះគឺជាសភាពនៃចិត្តដែលវាមិនមែនជាសត្វបុគ្គលដែលវាមិនមែនជាយើងការអប់រំនៅសតិសម្បជញ្ញៈការដែលត្រូវចេះដឹងនៅក្នុងសភាពពិតនៃចិត្តយ៉ាងនេះឯងឈ្មោះថាជាការសង្រួមចិត្តជាការអប់រំចិត្តជាការទូលមានចិត្តចិត្តប្រព្រឹត្តទៅដោយជាបតិវិតកៈត្រេះរិះដើម្បីជាបាបត្រេះរិះដើម្បីបៀតបៀនអ្នកដទៃព្រោះហេតុតែចិត្តនោះប្រសិជ្ជាមេត្តានេះមិនគឺចិត្តទេឬប្រព្រឹត្តទៅដោយវិហិង្សាវិតកៈដើម្បីបៀតបៀនអ្នកដទៃដោយសេចក្តីត្រេះរិះយ៉ាងណានេះមួយជួនក៏ត្រេះរិះប្រព្រឹត្តទៅដោយកុសលថ្នាក់សិលថ្នាក់សមថៈថ្នាក់វិបស្សនាក៏ព្រោះតែអាស្រ័យការកើតឡើងនៃចិត្តនេះឯងសព្វគ្រប់ប្រការសភាពនៃចិត្តបានដឹកនាំសត្វលោកឲ្យត្រាច់រង្គត់ប្រព្រឹត្តទៅក្នុងវដ្តសង្សារក៏គឺជាការប្រព្រឹត្តទៅតាមផ្លូវភ្នែកផ្លូវចិត្តផ្លូវច្មោះផ្លូវណាផ្លូវកាយនិងផ្លូវចិត្តនេះឯងដូច្នេះការសង្រួមចិត្តការអប់រំការទូលមានចិត្តគឺប្រព្រឹត្តទៅដើម្បីការដឹងសភាពពិតនៃចិត្តតណ្ហាគុណចាស់ញាតិញោមទាំងកាលដែលមានសតិរលឹករឿយរឿយសិក្សារឿយរឿយឃើញថាតាមពិតដែលជាយើង
នឹងអ្វីអ្វីជារបស់យើងគឺមានត្រឹមតែវិថីចិត្តដែលកើតឡើងតែប៉ុណ្ណោះដូច្នេះកាលដែលវិថីចិត្តកើតឡើងតាមទ្វារទាំង6ទ្វារឯណានេះមួយមិនមែនជាការហាមដើម្បីថាកុំឲ្យមានវិថីចិត្តកើតឡើងនោះទេការសង្រួមអិន្ទ្រីមិនមែនជាការហាមវិថីចិត្តកុំឲ្យកើតទេតែការសង្រួមអិន្ទ្រីគឺនៅពេលដែលវិថីចិត្តកើតឡើងនោះមានសតិសម្បជញ្ញៈប្រព្រឹត្តទៅនៅក្នុងវិថីចិត្តនោះឯងទោះជាវិថីចិត្តនឹងឯងមានរូបឬសំឡេងក្លិនរសផតពៈនិងធម្មអារម្មណ៍ឯណានេះមួយជាអារម្មណ៍ក៏ដោយក៏មានការរលឹកមានការសិក្សានៅអារម្មណ៍នោះសភាពនៃវិថីចិត្តនោះឲ្យឃើញច្បាស់ជាបរមត្ថធម៌តាមពិតការដែលមានសតិសម្បជញ្ញៈនៅតាមទ្វារទាំង6គឺជាការសង្រួមទ្វារទាំង6នេះប្រសើរជាងចិត្តដែលប្រព្រឹត្តទៅក្នុងភវង្គពិតមែនតែនៅក្នុងភវង្គអត់មានគំនិតដែលគិតថាខ្លួនអត់កង្វល់នឹងខ្លួនថាកើតមានអត់មានសេចក្តីកង្វល់នឹងអ្វីជារបស់ខ្លួនជាភរិយាស្វាមីកូនប្រុសស្រីផ្ទះសម្បែងមានប្រាក់ទ្រព្យសម្បត្តិអ្វីៗទាំងអស់គឺគំនិតដែលគិតថាជារបស់ខ្លួននឹងគឺមិនមានក្នុងភវង្គក៏ពិតមែនប៉ុន្តែនៅក្នុងភវង្គមិនមានសតិសម្បជញ្ញៈជាតួសង្វរៈឡើយការសង្រួមនៅក្នុងភវង្គរមែងមិនមានពិតមែនតែសតិនិងសម្បជញ្ញៈអាចមានក្នុងភវង្គក៏ត្រឹមតែជាតួវិបាកតែប៉ុណ្ណោះមិនមែនជាតួសង្រួមមិនមែនជាតួសង្វរៈតែសតិនិងសម្បជញ្ញៈដែលជាតួសង្វរៈគឺជាសតិសម្បជញ្ញៈមានជាតិជាកុសលប្រព្រឹត្តទៅតាមទ្វារទាំង6តើសតិនិងសម្បជញ្ញៈនេះជាតួសង្វរៈដូច្នេះបើវិថីចិត្តប្រព្រឹត្តទៅតាមទ្វារទាំង6មិនអាចហាមឃាត់បានក៏ពិតមែនមិនអាចហាមឃាត់ក៏ពិតមែនតែបើសតិនិងសម្បជញ្ញៈនេះមានគឺពិតជាប្រសើរជាងសភាពនៃចិត្តដែលស្ថិតនៅក្នុងភវង្គពីព្រោះនៅក្នុងភវង្គមិនមានសង្វរៈគឺការសង្រួមមិនមានការប្រហារនៅកិលេសមិនមានការលះបង់នៅកិលេសសម្បីតែតទាំងចិត្តបហណៈគឺការលះបង់ក្នុងខណៈនៃការមានសតិនោះក៏រមែងមិនមានក្នុងភវង្គឡើយតែការលះបង់នៅកិលេសដោយតទាំងចិត្តបហណៈគឺលះបង់ក្នុងខណៈដែលមានសតិសម្បជញ្ញៈនោះគឺរមែងមាននៅក្នុងទ្វារគឺនៅក្នុងមេណោទ្វារដែលប្រព្រឹត្តទៅដោយសតិនិងសម្បជញ្ញៈដែលប្រព្រឹត្តទៅដោយសតិប្រធាននិងវិបស្សនាកណាគុណម្ចាស់ញាតិញោមបងប្អូនទាំងដូច្នេះក្នុងខណៈដែលមានសតិនិងសម្បជញ្ញៈនេះគឺប្រសើរជាងនៅពេលដែលសង្លក់សម្រាមលក់យ៉ាងសុខនៅពេលសង្លក់សម្រាមលក់មិនមានគិតថាខ្លួនមិនមានកង្វល់នឹងអ្វីៗជារបស់ខ្លួនមិនមានសេចក្តីសម្គាល់ទៅលើបុគ្គលដែលគួរឲ្យស្រឡាញ់គួរឲ្យស្អប់គួរឲ្យកប់គួរឲ្យតោះសព្វគ្រប់ទាំងអស់ក៏ពិតមែនក៏ប៉ុន្តែចំពោះការដែលមានសតិសម្បជញ្ញៈជាសង្វរៈការសង្រួមនៅក្នុងទ្វាររមែងប្រសើរជាងព្រោះក្នុងខណៈនៃសតិនិងសម្បជញ្ញៈនោះគឺជាខណៈនៃសង្វរៈគឺជាការសង្រួមសង្វរៈពលដោយសភាពពិត
នៃសង្វរៈគឺជាការហាមគឺជាការទប់ស្កាត់គឺជាការបិទជាការរាំងស្ទះនៅកិលេសសត្វគ្រប់ទាំងអស់ដែលហូរទៅតាមទ្វារទាំង6ការសង្រួមសង្វរៈដោយញាណសង្វរៈគឺបញ្ញាគឺជាការបិទជាការហាមឃាត់ជាការលះនៅកិលេសនឹងឯងដូច្នេះចំពោះសង្វរៈគឺការសង្រួមដោយសតិនិងសម្បជញ្ញៈនេះរមែងមិនគិតថាជាខ្លួនរមែងមិនគិតថាអ្វីជារបស់ខ្លួនឡើយនេះហើយគឺថាជាការបរិសុទ្ធមកចាត់ប្រសើរជាងនៅពេលសន្លក់សម្រានលក់កណ្ណាគុណម្ចាស់ញាតិញោមទាំងក្នុងគំនិតដែលយើងគិតឃើញថាអ្វីៗជារបស់យើងហើយយើងសប្បាយរីករាយដោយឆន្ទៈរាគៈគឺសេចក្តីត្រេកអរពេញចិត្តក៏ពិតមែនហើយការសប្បាយត្រេកអររីករាយការពេញចិត្តនៅក្នុងអ្វីៗដែលគំនិតគិតថាជារបស់យើងនោះវានៅក្នុងការហួងហែងសត្វលោករមែងមានសេចក្តីទុក្ខព្រោះហេតុតែរបស់ដែលខ្លួនឯងហួងហែងសេចក្តីទុក្ខមិនមែនកើតមកពីអ្វីឡើយគឺកើតមកអំពីអ្វីដែលខ្លួនឯងហួងហែងនោះដូច្នេះអ្វីដែលខ្លួនឯងហួងហែងវាជាទុក្ខយ៉ាងប្រកបណាស់បុគ្គលដែលមានបញ្ញាឃើញថាអ្វីដែលខ្លួនឯងហួងហែងនោះវានាំមកនៅសេចក្តីទុក្ខក៏រមែងប្រព្រឹត្តទៅដោយសង្វរៈគឺការសង្រួមការសង្រួមគឺជាការប្រព្រឹត្តនៅមគ្គព្រហ្មចរិយៈគឺធម៌ដ៏ប្រសើរប្រព្រឹត្តទៅដើម្បីបហាណៈគឺការសម្លាប់ការប្រហារនៅកិលេសអកុសលនេះសង្វរៈក្នុងព្រះសាសនានេះសភាពនៃវិធ័យចិត្តដែលកើតឡើងនោះបើមិនមែនជាប្រគុណម្ចាស់មិនមែនជាញាតិញោមហើយគឺជាការផុតស្លាប់គឺជាការមិនមែនកង្វល់គឺជាការរួចផុតអំពីព្រៃស្ដុកគឺកិលេសព្រៃស្ដុកគឺការហួងហែងនេះសង្វរៈគឺការសង្រួមព្រោះហេតុតែដឹងថាត្រឹមតែជាវិធ័យចិត្តដែលកើតឡើងតែប៉ុណ្ណោះបើវិធ័យចិត្តដែលកើតឡើងនោះត្រឹមតែជាបរមត្ថធម៌ហើយសូម្បីគំនិតដែលគិតថាជាខ្លួនក្តីនិងអ្វីៗជារបស់ខ្លួនក៏មិនមានគឺមានត្រឹមតែអ្វីដែលជាអារម្មណ៍នៃវិធ័យចិត្តតែប៉ុណ្ណោះឯងហើយអ្វីដែលជាអារម្មណ៍នោះក៏ប្រកបត្រឹមតែវិធ័យចិត្តដែលកើតឡើងនឹងដែរអ្វីដែលជាអារម្មណ៍នោះដែលមកប្រកបក្នុងទ្វារក៏មកប្រកបក្នុងទ្វារនៅពេលដែលវិធ័យចិត្តកើតឡើងហើយបានដឹងច្បាស់នៅអារម្មណ៍នោះទោះជាអារម្មណ៍នោះជាបរមត្ថក្តីជាបញ្ញត្តិក្តីតែអ្វីនោះវាត្រឹមតែជាអារម្មណ៍នៃវិធ័យចិត្តវិធ័យចិត្តក៏រមែងផុតរលត់ទៅកន្លងទៅម្ល៉េះហើយគំនិតដែលគិតថាខ្លួននឹងជារបស់ខ្លួននោះក៏វាកន្លងទៅតាមវិធ័យចិត្តអ្វីដែលវិធ័យចិត្តបានគិតដែលជាអារម្មណ៍នោះក៏កន្លងហួសទៅតាមវិធ័យចិត្តដែលរលត់ទៅនោះដែរដូច្នេះអ្វីក្នុងលោកនេះពិតជាមិនមានសម្រាប់ជារបស់បុគ្គលណាឬថាជាសម្រាប់យើងសម្រាប់របស់យើងនោះទេគឺមានត្រឹមតែជាអារម្មណ៍នៃវិធ័យចិត្តគ្រប់គ្រាគ្រប់ពេលវេលាដែលវិធ័យចិត្តបានកើតឡើងនឹងការអប់រំ
នៅសតិសម្បជញ្ញៈការចម្រើននៅសតិសម្បជញ្ញៈគឺការសង្រួមនៅឥន្ទ្រីយ៍គឺការអប់រំទូលមានចិត្តការសង្រួមចិត្តនេះប្រព្រឹត្តទៅដើម្បីរួចផុតអំពីព្រៃស្ដុកដែលពោពេញទៅដោយបន្លាដែលចាក់ដោតសពគ្រប់ប្រការក្នុងការអប់រំចម្រើននៅសតិប្បដ្ឋានវិបស្សនាគឺការរលឹកសិក្សារូបធម៌និងនាមធម៌ទៅតាមទ្វារទាំង6នេះឯងមិនមានរូបធម៌និងនាមធម៌ឯណាដែលជាអារម្មណ៍របស់សតិប្បដ្ឋានវិបស្សនាឲ្យផុតអំពីទ្វារទាំង6នេះទេហើយក៏ត្រូវតែរលឹកសិក្សានៅក្នុងសភាពនៃអារម្មណ៍ជាបរមត្ថធម៌ជាបរមត្ថបើមួយថ្ងៃមួយថ្ងៃនៅក្នុងតែគំនិតគិតក្នុងរឿងបុគ្គលរឿងសត្វគឺពិតជាស្ថិតនៅក្នុងព្រៃស្ដុកដែលពោពេញទៅដោយបន្លាចាក់ដោតបន្លាក៏មិនមែនចាក់ដោតទៅលើបុគ្គលណាក្រៅអំពីបុគ្គលខ្លួនឯងដែលកំពុងតែប្រព្រឹត្តទៅក្នុងអសង្វរៈគឺការមិនសង្រួមឥន្ទ្រីយ៍នេះនេះព្រោះហេតុតែសភាពនៃចិត្តដែលមិនមានសង្វរៈគឺការសង្រួមក៏រមែងជួបប្រទះនៅសេចក្តីសោកសេចក្តីខ្សឹកខ្សួលសេចក្តីទុក្ខទោមនស្សសេចក្តីចង្អៀតចង្អល់ព្រោះអសង្វរៈគឺការមិនសង្រួមជាហេតុជារឹសគល់តាមពិតសភាពនៃបរមត្ថធម៌ដែលយើងបានសិក្សានៅក្នុងព្រះសាសនានេះគឺពិតជាការសិក្សាដ៏ល្អគឺជាការសិក្សាប្រព្រឹត្តទៅដើម្បីការរួចផុតអំពីព្រៃស្ដុកគឺជាការប្រព្រឹត្តទៅដើម្បីការមិនជំពាក់នៅក្នុងលោកការមិនជាប់នៅក្នុងសត្វបុគ្គលនេះគឺជាការសិក្សាមួយដែលយើងមិនអាចប្រមាថមិនអាចធ្វេសប្រហែសបានឡើយយើងមិនអាចសំងំនៅក្នុងគំនិតដែលយើងស្ថិតនៅក្នុងលោកនេះជានិច្ចកាលនិងរហូតតទៅទេយើងមិនអាចដើម្បីមានអ្វីបានអ្វីជារបស់យើងយ៉ាងពិតប្រាកដនោះឡើយក្រៅអំពីវិធ័យចិត្តដែលកើតឡើងតែប៉ុណ្ណោះកើតឡើងហើយគិតកើតឡើងហើយគិតកើតឡើងហើយគិតគ្មានខ្លឹមសារអ្វីទេកន្លងផុតទៅរាល់ពេលដែលកើតឡើងតែប៉ុណ្ណោះដូច្នេះយើងពិតជាមិនមានអ្វីជារបស់យើងយ៉ាងពិតប្រាកដយើងត្រូវយល់ចូលចិត្តព្រះធម៌យ៉ាងនេះតែយើងតាំងនៅសតិសម្បជញ្ញៈដើម្បីពលឺភ្លឺស្វាងដើម្បីមានបញ្ញារលឹកសិក្សាសភាពពិតនៃវិធ័យចិត្តដែលកើតឡើងគ្រប់គ្រាគ្រប់ពេលវេលាហើយជាទីបំផុតយើងក៏មិនអាចដើម្បីនឹងកង្វល់នឹងអ្វីច្រើនថារបស់យើងមានហើយរបស់យើងនោះបានវិនាសទៅរបស់យើងនោះឯងបានបាត់ទៅបានសាបសូន្យទៅហើយស្ថិតនៅក្នុងសេចក្តីមួម៉ៅក្តៅក្រហាយតើទុកយំយេកស្ដាយសំណោះអឡោះអឡៃទេពីព្រោះអ្វីដែលយើងមានក្នុងជីវិតសពថ្ងៃក៏គឺជារូបកាយជារូបបរមត្ថគឺចិត្តគំនិតដែលកំពុងគិតជាប្រកដីជាចិត្តបរមត្ថប្រកបជាមួយគ្នានឹងចេតសិកជាបរមត្ថធម៌មិនមានអ្វីក្រៅអំពីបរមត្ថធម៌3នេះទេដែលយើងកំពុងមានគ្រប់គ្នាសពថ្ងៃនោះទាំងដែលរបស់3នេះមិនមានអ្វីមួយដែលគួរឲ្យយើងជាប់ជំពាក់នឹងអឡោះអឡៃស្ដាយឡើយនៅពេលដែលរូបកាយកើតឡើងក៏ព្រោះហេតុបច្ច័យនៃរូបកាយនោះតែប៉ុណ្ណោះមិនមែនជាការសើមិនមែនជាការសាងឡើងបង្កើតឡើងដោយទូខ្លួនយើងដើម្បីមានយើងជាម្ចាស់នៃរូបកាយហើយការកើតឡើងនៃចិត្តបរមត្ថនិងចេតសិកបរមត្ថក៏ព្រោះអាស្រ័យហេតុបច្ច័យនៃចិត្តចេតសិកនោះមិនមែនមានយើងជាម្ចាស់ដើម្បីសាងឡើងបង្កើតឡើងនៅចិត្តនិងចេតសិកដើម្បីថា
មានយើងជាម្ចាស់នៅក្នុងបរមត្តធម៌នេះគឺបរមត្តធម៌មានពិតប៉ុន្តែអ្វីដែលថាសត្វបុគ្គលជាទូខ្លួនយើងដើម្បីមានដើម្បីយើងជាម្ចាស់នៃបរមត្តធម៌ទាំង3នេះនោះគឺអត់មានឡើយមនុស្សហើយការដែលបានដឹងអំពីបរមត្តធម៌ដែលកន្លងទៅដែលអស់ទៅនោះមិនជាទីអាឡោះអាល័យស្ដាយឡើយព្រោះវាត្រឹមតែរូបជាទុក្ខដែលកន្លងទៅតែប៉ុណ្ណោះវាត្រឹមតែជាចិត្តជាទុក្ខដែលកន្លងទៅតែប៉ុណ្ណោះវាត្រឹមតែចេតសិកជាទុក្ខដែលកន្លងទៅតែប៉ុណ្ណោះបុគ្គលដែលមានបញ្ញាយ៉ាងនេះរមែងមិនអាឡោះអាល័យមិនស្ដាយទុក្ខដែលកន្លងទៅឡើយព្រោះថាអតីតធម្មាគឺសុទ្ធតែជាទុក្ខទាំងអស់ធัวទាំងឡាយដែលកន្លងទៅនោះគឺរបស់មិនទៀងគឺជាទុក្ខតើមិនមែនជារបស់ដែលគួរអាឡោះអាល័យស្ដាយអនាគតធម្មាធัวទាំងឡាយជាអនាគតចិត្តចេតសិករូបនឹងឯងដែលមិនទាន់មកដល់នោះក៏គឺជាទុក្ខដដែលមិនមានអ្វីដើម្បីនឹងបំណងត្រូវការប្រាថ្នាសង្ឃឹមចំពោះអនាគតធម្មាធัวទាំងឡាយដែលជាអនាគតព្រោះជាទុក្ខមិនមែនជាវត្ថុនៃសេចក្តីសង្ឃឹមឡើយបច្ចុប្បន្នធម្មាធัวទាំងឡាយជាបច្ចុប្បន្នក៏គឺរូបកាយនេះឯងជាបរមត្តធัวចិត្តក៏ជាបរមត្តកំពុងនឹកគិតដឹងអារម្មណ៍ទាំងឡាយផ្សេងផ្សេងតាមផ្លូវភ្នែកផ្លូវជាផ្លូវច្មោះផ្លូវណាផ្លូវកាយនិងផ្លូវចិត្តនិងចេតសិកជាកុសលជាអកុសលដែលប្រកបជាមួយនោះយ៉ាងណាសភាពនៃបរមត្តធัวដែលជាបច្ចុប្បន្ននេះក៏មិនទៀងជាទុកជាអនត្តាគឺថាមិនមែនជាសត្វបកលជាទូខ្លួនយ៉ាងឡើយម្ល៉េះហើយទាំងអតីតធម្មាទាំងអនាគតធម្មាទាំងបច្ចុប្បន្នធម្មាគឺមិនមែនជាលំនៅឋានរបស់យើងទេមិនមែនជាទីតាំងដែលយើងត្រូវឱបប្រសោតនៅទេមិនមែនជាកន្លែងសម្រាប់យើងហួងហែងឡើយនេះគឺជាព្រៃស្ដប់ព្រៃបន្លាព្រៃអសេរពឹសព្រៃនៃសត្វកាចាហាវព្រៃនៃខ្មាំងចោលសត្រូវតែប៉ុណ្ណោះព្រះនិព្វានដែលផុតចាកអំពីធัวទាំង3ពួកនេះគឺព្រះនិព្វានដែលផុតចាកពីអតីតធម្មាព្រះនិព្វានផុតចាកអំពីអនាគតធម្មាព្រះនិព្វានផុតចាកអំពីបច្ចុប្បន្នធម្មាគឺជាទិសដៅរបស់យើងជាពុទ្ធបរិស័ទដែលត្រូវបង្អោនចិត្តទៅការបង្អោនចិត្តទៅកាន់ព្រះនិព្វានដែលផុតចាកអំពីធម្មាទាំង3គឺចិត្តចេតសិករូបក្នុងអតីតអនាគតនិងបច្ចុប្បន្នក៏រមែងរួចផុតចាកលោកបងអោនចិត្តចេញឆាអំពីសត្វបកលក្នុងលោកដែលគួរឲ្យហួងហែងគួរឲ្យស្រឡាញ់ស្អប់គួរឲ្យមានអវិជ្ជានិងតោមណោះនោះក៏បងអោនចិត្តចេញផុតអំពីលោកនេះគឺជាការបងអោនទៅកាន់ព្រះនិព្វានដែលជាបរមសុខដ៏ខ្សែមផុតចាកអំពីអនិច្ចតាធัวទុក្ខតាធัวនិងអនត្តតាធัวនឹងនេះគឺជាមគ្គព្រមចរិយៈគឺការជាប្រព្រឹត្តនៅធัวដ៏ប្រសើរគឺមគ្គក្នុងការសម្លាប់នៅមោហៈអវិជ្ជាដែលមិនដឹងដែលវង្វេងវង្វាន់ផន់ច្រឡំនៅក្នុងចិត្តចេតសិករូបថាជាខ្លួនយើងថារបស់យើងនិងថាជាបុគ្គលដតីនោះនោះក៏មានចិត្តផុតច្រឡះចាកការប្រកាន់មមយ៉ាងនេះគឺមានការបង្អោនផុតចាកធัวទាំងអស់នេះទៅកាន់ព្រះនិព្វានដែលជាទិសដៅនៃពុទ្ធបរិស័ទយើងដែលត្រូវទៅមិនមែនត្រូវសំងំនៅក្នុងលោកនេះឡើយនេះហើយគឺដែលជាទីស្រឡះដកខ្សែខ្សានផុតចាកទុកភ័យទាំងពួងសូមកណ្ដាលគុណចាស់ញាតិញោមបងប្អូនស្រីប្រុសទាំងអស់អនុមោទនា